លោកអៀងហុងប្រធានមន្ទីរសង្គមការិយអតីតយុតិជននិងយុវនីតិសម្បទាខេត្តពោធិ៍សាត់បានលើកឡើងថាដោយមានកិច្ចសហការនៅជួយឧបត្ថម្ភពីអង្គការសេវាកម្មអភិវឌ្ឍជនពិការខេត្តនិងអង្គការដៃគូមួយចំនួនទៀតបានជ្រើសរើសសាលាបឋមសិក្សាអណ្ដងស្រុកស្ថិតក្នុងភូមិកំប៉ងឃុំក្រពើ២ស្រុកវាលវែងដែលជាសាលាមួយស្ថិតក្នុងតំបន់ព្រៃភ្នំនៅឆ្ងាយទីប្រជុំជនសម្រាប់រៀបចំអបអរសាទរខួបលើកទី70ទិវាកុមារអន្តរជាតិ1មិថុនានិងខួបលើកទី18ទិវាពិភពលោកប្រឆាំងពលកម្មកុមារ12មិថុនាក្រមប្រធានបទលើកកម្ពស់សិទ្ធិកុមារតាមរយៈការលុបបំបាត់អំពើហិង្សាលើកុមារគ្រប់រូបភាពនិងកុមារត្រូវសម្រេចសុបិនរបស់ខ្លួនដោយមិនត្រូវធ្វើជាពលកម្មកុមារនៅកន្លែងណាមួយឡើយនាព្រឹកថ្ងៃទី8ខែមិថុនាឆ្នាំ2019លោកបានឲ្យដឹងដែរថាសាលាបឋមសិក្សាអណ្ដងស្រុកមានអគារធ្វើអំពីឈើមួយខ្នង២បន្ទប់សិស្សមាន71នាក់ក្នុងនោះស្រី34នាក់និងគ្រូបង្រៀនមាន6នាក់ហើយពេលថ្មីៗនេះអង្គការហូបបានផ្ដល់អគារថ្មមួយខ្នង3បន្ទប់ដែលបានកំពុងដំណើរការសាងសង់ដើម្បីតម្រូវសិស្សចេះតែមានការកើនឡើងជារៀងរាល់ឆ្នាំលោកស្រីម៉ែនប៉ូលីអភិបាលរងនៃគណៈអភិបាលខេត្តនិងជាប្រធានក្រុមប្រឹក្សាជាតិកម្ពុជាដើម្បីកុមារថ្នាក់ខេត្តបានថ្លែងថាសម្រាប់ឆ្នាំនេះថ្នាក់ក្រោមប្រធានបទចំនួន2ពិតជាមានសារៈសំខាន់ណាស់ដើម្បីមានឱកាសជួបសំណេះសំណាលជាសក្ខីភាពឆ្លុះបញ្ចាំងឲ្យឃើញនូវក្តីស្រឡាញ់និងការយកចិត្តទុកដាក់គិតគូរពីសំណាក់ថ្នាក់ដឹកនាំនិងអង្គការដៃគូចំពោះក្មួយក្មួយកុមារថ្នាក់នៅតាមតំបន់ព្រៃភ្នំដូចជានៅក្នុងសាលាបឋមសិក្សាអណ្ដងស្រុកនេះជាដើមលោកស្រីមានប្រសាសន៍ទៀតថាការប្រារព្ធពិធីរួមគ្នាបែបនេះគឺដើម្បីរំលឹកនៅអំពើខូខើរបស់ពួកហ្វាស៊ីអ៊ីតាលីដែលបានកាប់សម្លាប់ស្ត្រីនិងកុមារនៅភូមិលីឌីសែប្រទេសឆែកនិងភូមិអូរ៉ាឌូប្រទេសបារាំងនៃសង្គ្រាមលោកលើកទី2ទិវាដ៏មានអត្ថន័យនេះគឺបានជំរុញឲ្យយើងខិតខំឲ្យបានខ្លាំងក្លាលើការអនុវត្តសិទ្ធិជាមូលដ្ឋានទាំង4របស់កុមារគឺសិទ្ធិរស់រានមានជីវិតសិទ្ធិអភិវឌ្ឍសិទ្ធិទទួលបាននូវការការពារនិងសិទ្ធិចូលរួមកាន់តែមានប្រសិទ្ធភាពនិងតម្លាភាពមនុស្សនៅលើពិភពលោកត្រូវតែគាំពារកុមារដើម្បីឲ្យពួកគេបានចូលរៀនគ្រប់គ្នាប្រកបដោយសមធម៌និងសុខុមាលភាពមិនប្រកាន់ជាតិសាសន៍សាសនាភាសាសំដៅធ្វើយ៉ាងណាជួយអប់រំពួកគេបានក្លាយទៅជាកូនល្អមិត្តល្អសិស្សល្អមានសេចក្តីថ្លៃថ្នូរនិងត្រូវចេះគោរពទៅតាមគន្លងមាគ៌ាជាមនុស្សសកលដែលមានលក្ខណៈភាពស្អាតរបៀបរៀបរយល្អអកប្បកិរិយាទន់ភ្លន់សុភាពរាបសារនិងគោរពពេលវេលាតាមរយៈទិវានេះលោកស្រីសូមអំពាវនាវដល់មាតាបិតាអាណាព្យាបាលរួមទាំងក្មួយៗសិស្សានុសិស្សទាំងអស់ជួយជំរុញនិងខិតខំរៀនសូត្រថែរក្សាអនាម័យសុខភាពកុំឲ្យមានជំងឺឆ្លងគោរពច្បាប់ចរាចរណ៍និងនៅឲ្យឆ្ងាយពីគ្រឿងញៀននៅក្នុងគណៈនោះអង្គការសេវាកម្មអភិវឌ្ឍជនពិការនិងអង្គការដៃគូមានសម្ភារៈចំនួន200កញ្ចប់ក្នុងនោះមានសិភៅបិចខ្មៅដៃនិងចូលលុបចែកជូនដល់សិស្សនិងលោកគ្រូអ្នកគ្រូ6នាក់ក្នុងម្នាក់ៗថវិកា20,000រៀលនិងសរង1